الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. الحمد لله يتعني لنصم رملك أمبي علامات حسن الخاتمة من نيتا نيبون من لك لان أمبي سنيا سمقال ني نأسلاب نلعا كي مين من جاء نكنون حديث ربا نبي جيون محمد صلى الله عليه وسلم ដែលគលមកចងក្រងមកបង្ហាញអំពីផលឬក៏សញ្ញាដែលយើងអាចសម្គាល់បានថាវាជាសញ្ញាសម្គាល់ថាអ្នកដែលបុលាំងទៅនេះគឺជាមនុស្សដែលល្អដែលយើងអាចនិយាយបានត្រឹមប៉ុណ្ណឹងដោយសារវាមានសញ្ញាសម្គាល់ហើយដែលសម្គាល់នោះឬក៏សញ្ញាសម្គាល់នោះមាននៅក្នុងសុន្នះរបស់នប៊ីយើងមូហាម៉ាត់សុលឡាមចង់បង្ហាញថាគឺមានផុសតាងបញ្ជាក់រានយើងហៅថាសញ្ញាបុគ្គលនោះគឺអាចថានឹងល្អអ៊ីនសាអល់ឡោះចឹងនឹងយើងអាចថាបានលុះត្រាតែមានបញ្ជាក់ចំណុចទី1ឬក៏អាឡាម៉ាត់ល្អទី1ដែលអ៊ូឡាម៉ាលើកឡើងទៅភ្ជាប់មកជាមួយនឹងផុសតាងគឺប្រសិនបើបុគ្គលម្នាក់នឹងគាត់មុននឹងគាត់ស្លាប់គឺគាត់និយាយចេញនៅពាក្យតាហដាមានន័យថាគាត់នាំកាលីម៉ាស់បានអាសាដអលឡាអ៊ីឡាហអ៊ីឡឡោះអាសាដអានមូហាំម៉ាត់រ៉ាស៊ូលឡោះចឹងគាត់មានកាលីម៉ាស់នៅក្នុងខ្លួនហើយគាត់បលាំងទៅនេះជាអាឡាម៉ាត់ដែលបង្ហាញថាមយ៉ាត់នឹងគឺល្អអ៊ីសាអល់ឡោះការងារនឹងអល់ឡោះចា៎តើយោងទៅតាមប្រសាសន៍របស់នប៊ីយើងមូហាំម៉ាត់ទុនសាសឡាមតែនប៊ីបានបញ្ជាក់ថាម៉ង្កាណាអាគីរូកាឡាមីឡាអ៊ីឡាហអ៊ីឡឡោះដខលលជាណាបុគ្គលណាហើយដែលគាត់មានកាលីម៉ាស់ឡាអ៊ីឡាហ៊ីឡឡោះនៅពាក្យចុងក្រោយរបស់គាត់មុននឹងគាត់ស្លាប់មានកាលីម៉ាស់ឡាអ៊ីឡាហ៊ីឡឡោះនៅក្នុងខ្លួនគឺដាខលលជាណាស់គាត់នឹងបានចូលឋានសួគ៌របស់អល់ឡោះស៊ុបហានវតាឡាអញ្ចឹងដោយយោងទៅតាមប្រសាសន៍របស់នប៊ីចំណុចនេះហើយដែលអ៊ូឡាម៉ាបានរំលឹកថានេះហើយគឺជាសញ្ញាសម្គាល់ថាមយ្យត្តនោះគឺល្អអញ្ចឹងយើងបានតែបង្ហាញថាមយ្យត្តនោះល្អដែលមានផុសតាងបង្ហាញដូចនេះតែត្រង់រឿងពិតយ៉ាងម៉េចអីយ៉ាងម៉េចគាត់នឹងអល់ឡោះជាម្ចាស់គាត់នឹងអល់ឡោះជាម្ចាស់នេះអានឹងយើងមិនអាចថាយើងវាយតម្លៃថាម្នាក់នេះគឺត្រូវតែអស់លុយសូរកើត្រូវតែអញ្ចេះ 100% ជាមួយជាពីព្រោះរឿងអាកម្លាំងយើងមិនអាចដឹងបានទេយើងគ្រាន់តែបើអាចបញ្យល់ថាឬក៏អាចនិយាយតគ្នាបានថាអាឡាម៉ាត់របស់គាត់នេះល្អដោយសារមានអាឡាម៉ាត់ដូចនេះសញ្ញាដូចនេះហើយមានបញ្ជាក់នៅក្នុងផុសតាងរបស់នប៊ីយើងមូហាម៉ាត់សុលឡាឡោះអាឡៃហ៊ីសាឡាម